និយាយទៅខ្ញុំដោះដុំសាច់ហើយនឹងធ្លាក់សលមាស់អ្នកគ្រូវាលមាស់ខ្លាំងនៅទ្វារមាសយើងនឹងហើយដុំសាច់នឹងដោះវារបៀបដូចការខាត់ណាហើយនឹងកពឹសក្រូចចឹងអ្នកគ្រូហើយខ្ញុំក៏ធ្លាប់ជាបាយពីមុនមកដែរតែអត់ជាទេដល់ពេលខ្ញុំបានសាកជាមួយនឹងថ្នាំអ្នកគ្រូនឹងមកក៏វាជាសះស្បើយទៅតាមនឹងម្ដងតិចចឹងណាអ្នកគ្រូនិយាយទៅវាធ្លាក់របៀបវាស្អិតណាអ្នកគ្រូដុំតណូស្អិតហ្មងឡើងស្អិតដូចកស៊ូចឹងពេលនោះខ្ញុំមិនដឹងឯងខ្ញុំភ័យហ្មងប្រាប់ម៉ែក៏ថាអត់អីទេដល់ពេលបានភាសាមួយអ្នកគ្រូក៏ដឹងទៅថាកើតជំងឺនឹងហើយក៏លមាស់ខ្លាំងដែរដល់ពេលខ្ញុំបានសាកជាមួយថ្នាំអ្នកគ្រូទៅក៏វាលែងលមាស់លែងធំក្លិនលែងអីទាំងអស់ហើយអាដុំសាច់ដែលខ្ញុំដោះហ្នឹងក៏វារៀបទៅតាមនឹងស្មើស្អាតបងអ្នកគ្រូនិយាយទៅខ្ញុំទើបកើតដែរអ្នកគ្រូប្រហែលជា2 ខែហើយខ្ញុំភ័យខ្លាំងណាស់ពេលដែលដឹងថាកើតជំងឺនឹងមកពេលបានសាកជាមួយនឹងថ្នាំអ្នកគ្រូទៅក៏វាជាសះស្បើយទៅតាមនឹងក៏ខ្ញុំសប្បាយចិត្តទៅតាមនឹងពីមុនមកដេកក៏អត់លក់ហូបក៏អត់បានដល់តែពេលបានសាកជាមួយនឹងថ្នាំនឹងទៅវាជាទៅក៏សប្បាយចិត្តទៅអ្នកគ្រូលេបថ្នាំនឹងមកដល់ពេលខ្ញុំឈប់លេបឡើយខ្ញុំឈប់លេបហើយខ្ញុំឈប់លេបប្រហែលជា2 ខែតែសាច់នឹងវាអត់មានដុះចេញវិញទេអ្នកគ្រូស្អាតធម្មតាហ្មងសប្បាយខ្លាំងហ្មងព្រោះដល់ពេលដឹងថាកើតអានឹងអត់ដឹងថាហូបថ្នាំអីជាអញ្ចឹងណាអ្នកគ្រូដេកក៏លក់ហូបក៏អត់បានដល់តែពេលបានសាកជាមួយនឹងថ្នាំនឹងហើយជាដាច់ទៅក៏ហូបបាយបានដេកលក់ធម្មតាអត់គិតច្រើនគិតជាអញ្ចឹងណាអ្នកគ្រូសប្បាយចិត្ត